ដូចជាសាធិបើកម្លាំងឲ្យជាដើមហ្នឹងបាទគឺហ្នឹងគឺដឹងឲ្យចប់ហើយបាទនេះគឺជាច្បាប់ហើយសម្រាប់បើកម្ពុជាយើងគឺដូចជាអត់ទាន់មានបើរឿងហ្នឹងកើតឡើងទេបាទសម្រាប់ករណីបើទេសាធិញៀនបើរាល់កីឡាករទាំងអស់ខ្ញុំជឿថាប្រកាសជាមានបច្ចុប្បន្នមិនមែនតែម៉ាត់យ៉ាងមានមួយទេបែរតែនៅប្រើអាហ្នឹងបើមានកីឡាករផ្សេងទៀតក៏នៅប្រើហ្នឹងដែរប៉ុន្តែគាត់ថាបើសិនបើដឹងខ្លួនហើយបើខេញជាក់ស្ដែងដោយម៉ាត់យ៉ាងមានហើយគួរតែលះបង់ទៅណាគួរតែបញ្ចុះវាទៅដើម្បីខ្លួនឯងដើម្បីអនាគតគ្រួសារជាពិសេសគឺដើម្បីក្រុមដើម្បីក្លឹបបាទដែលយើងកំពុងប្រកបអាជីពនោះហើយទីឋានហើយទីតាំងបើលេងឋានអីជាដើមមកនៅរាជធានីភ្នំពេញហ្នឹង